ថ្ងៃនេះចង់សាកបទពិសោធន៍ថ្មីជិះម៉ូតូម្នាក់ឯងឡើងទៅបោះតង់លើភ្នំខេត្តមណ្ឌលគិរី សួស្តីដល់អ្នកគ្នាថ្ងៃនេះគឺជាថ្ងៃទី2ដែលខ្ញុំនៅខេត្តមណ្ឌលគិរី ហើយព្រឹកនេះតម្រាំតែរៀបចំឲ្យអស់ខ្ទង់ម៉ោង12ទៅបានចេញដំណើរដោយសារតែខ្ញុំចង់គេងឲ្យយូរបន្តិចឲ្យមានកម្លាំងមកវិញព្រោះថាម្សិលមិញជិះម៉ូតូពីភ្នំពេញមករៀងអស់ដែរ ហើយក៏ ហើយណាមួយខ្ញុំគិតថាទៅបោះតង់អញ្ចឹងខ្ទង់ម៉ោង3ម៉ោង4ទៅដល់ក៏អត់អីដែរ ចឹងគោលដៅខ្ញុំប្រហែលជាអាចទៅរកអីញ៉ាំសិនបន្ទាប់មកបានទៅទិញម្ហូបចេញអីហើយយើងរៀបចំទៅកន្លែងដែលយើងចង់ទៅបោះតង់ហ្មងអ្នកនរគ្នា ភ្លាមភ្លាមៗបាយខ្ញុំមិនទាន់គិតថាចង់ទៅកន្លែងណាទេឃើញកន្លែងណារៀងតំណងអញ្ចឹងក៏ចូលយកហ្មងទៅចូលទៅដល់ក៏បានហៅឆាក្តៅសាច់មាន់ជាមួយបាយសមួយចានខ្លួននៅញ៉ាំបាយឯងប៉ុន្តែអារម្មណ៍នៅកន្លែងបោះតង់បាត់អីអ្នកនរគ្នាចេញពីញ៉ាំបាយហើយខ្ញុំក៏គិតថាចង់ទៅរកកន្លែងកាហ្វេអង្គុយលេងមួយស្ទុះសិនកំពុងតែជិះដើររកហាងកាហ្វេមានបងប្អូនយើងគាត់ស្គាល់គាត់ស្រែកហៅ បើសិនជាគាត់ឃើញវីដេអូនេះហើយជួយ comment ប្រាប់ខ្ញុំផងខ្ញុំចង់អរគុណគាត់ម្ដងទៀត ស៊ុបពែមកពេញ ឥឡូវចាក់សាំងមកពេញហ្មងទៅព្រោះថាប្រហែលថ្ងៃនេះគឺត្រូវទៅច្រើនកន្លែងទៀតហើយចាក់សាំងមកពេញវិញគឺអស់3លីត្រជាងអ្នកនរគ្នា ឥឡូវមានអារម្មណ៍ថាខ្ជិលអត់ចង់ទៅណាចង់ដេកមកពីអត់ទាន់ផឹកកាហ្វេអត់ដឹងទេគាត់ថាឥឡូវមានអារម្មណ៍សិលចាំមើលដាក់កាហ្វេហើយមើលគីឡូកម្លាំងយើងមកវិញដល់ខ្ជិលខ្ញុំចង់នៅមួយកន្លែងអត់ដឹងមិន អញ្ចឹងឥឡូវមិនបាច់ទៅណាឆ្ងាយគឺផឹកកាហ្វេនៅម៉ាតក្រាសាំងតូតានឹងហ្មងទៅខ្ញុំចង់សួរបងប្អូនមួយនៅនេះបើសិនជាខ្ញុំចង់ទៅអង្គុយលេងហាងកាហ្វេអញ្ចឹងភាគច្រើនគេគួរទៅកន្លែងណាបងប្អូន បន្ទាប់ពីខ្ញុំសម្រាកបានរយៈពេល7ម៉ោងយើងមានកម្លាំងទេអីតោះចឹងឥឡូវយើងនាំគ្នាទៅទិញម្ហូបដើម្បីធ្វើអីញ៉ាំ ម៉ូតូខ្ញុំថ្ងៃនេះនឹងធ្វើការធ្ងន់ទៀតអត់ទេដោយសារតែយើងរៀបចំឡើងភ្នំហើយម្ហូបធ្វើញ៉ាំសម្រាប់ពេលបោះតង់ខ្ញុំចង់ធ្វើស៊ុបចិនអ្នកនរគ្នា អ្នកលោកមានពួកអាដុំស៊ុបចិនអត់ ដុំស៊ីឈួនហ៎ បាទ អស់6500 6500 ហើយបន្តមកទៀតគឺទៅទិញសាច់ អ៊ំយកសាច់មានសាច់សុទ្ធទេ សុតយកម៉ាន យកពាក់កណ្ដាលហ្នឹងម៉ានហ្នឹង ពាន់ហ្មងទៅ បាទ ហើយនឹងទិញបន្លែតិចតួចទុកដាក់ស៊ុប ចាហ្នឹង5000 ហើយខ្ញុំចង់ទិញកាបិតមួយទុកសម្រាប់ចិត្តម្ហូបចិត្តបន្លែអញ្ចឹងណាបងប្អូន អស់ម៉ាន2000 ហើយខ្ញុំទិញបាយសទុកគីឡូពេលឃ្លានបាយអញ្ចឹងយើងមានស្រាប់ មិនรู้ ហើយការងារចុងក្រោយរបស់ខ្ញុំគឺត្រូវទិញទឹកសុទ្ធភេសជ្ជៈទឹកកកខ្ជុងព្រោះថារបស់ទាំងអស់នេះគឺសុទ្ធតែរបស់ត្រូវចាំបាច់ឯណាគ្នាអញ្ចឹងឥឡូវនេះបន្ទាប់ពីរៀបចំទិញហើយអស់ហើយយើងឡើងភ្នំហ្មងអ្នកគ្នាហើយខ្ញុំក៏ដែរស្គាល់កន្លែងហ្នឹងពីមុនដែរអញ្ចឹងអ្វីគ្រប់យ៉ាងគឺពឹងទៅលើ Google Map ទាំងអស់ មិនទាន់បានអីផងឥឡូវ Google Map ចាប់ផ្ដើមធ្វើស៊ីទៀតហើយអ្នកគ្នាផ្លូវគេទៅណាទៅណីផ្សេងសោះនាំខ្ញុំជិះចូលណាណីផ្សេងណែអញ្ចឹងឥឡូវនេះគឺជិះខុសផ្លូវហើយមានតែបកក្រោយទៅវិញ អូក្រោយទៅពីហើយ អរគុណបងអរគុណ បាទបងប្អូនអ្នកគ្នាខ្ញុំជិះមកដល់កន្លែងនេះមានបងប្រុសម្នាក់គាត់ជិះតាមពីក្រោយខ្ញុំបន្ទាប់មកក៏ប្រាប់ថាកាបូបខ្ញុំខាងក្រោយហ្នឹងចិត្តជ្រុះហើយអញ្ចឹងហើយក៏អរគុណគាត់មែនទែនបើសិនជាគាត់អត់ប្រាប់ទេប្រហែលជាអាចនឹងធ្លាក់មកបាក់ស្តុបខ្ញុំទៀតតាមពិតកាបូបនេះពេលដែលខ្ញុំចេញពីកន្លែងគេងមកគឺហត់បានតឹងហើយប៉ុន្តែពេលដល់កន្លែងទិញអីវ៉ាន់មិញខ្ញុំចុះមកស្រីដើម្បីដាក់អីវ៉ាន់ចូលដល់ពេលហ្នឹងទៅហត់អត់បានតឹងហើយអ្នកគ្នាអញ្ចឹងហើយធ្វើឲ្យវា ហើយកន្លែងដែលខ្ញុំនឹងទៅហ្នឹងគឺមានឈ្មោះថាជំរំថ្ងៃលិចមណ្ឌលគិរីអ្នកនរគ្នាក៏ប៉ុន្តែដោយសារតែខ្ញុំវាយ Google Map ទៅចិត្តមកដល់កន្លែងទីតាំងហ្នឹងគឺ Google Map ស្រាប់តែលែងបង្ហាញផ្លូវឲ្យខ្ញុំឃើញថាគួរទៅណាទៀតហើយខ្ញុំជិះឡើងមកនេះជោគជាងកន្លះម៉ោងដែរអ្នកនរគ្នាអញ្ចឹងហើយមានតាមវិធីមួយដែលគឺជិះព្រាវតែម្ដង បាទហ្នឹងហើយអ្នកគ្នាឥឡូវនេះខ្ញុំចង់ចេញលិខិតថ្លែងអំណរគុណទៅដល់ Google Map ដែលបានធ្វើស៊ីខ្ញុំម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតហើយខ្ញុំចូលតាមផ្លូវហ្នឹងប៉ុន្តែឥឡូវនេះគឺវែងផ្លូវហើយអ្នកគ្នាគួរទៅតាមផ្លូវណាទៅខ្ញុំក៏អត់ដឹងដែរឥឡូវនេះកំពុងតែឆែកមើលសិនអ្នកគ្នា ព ពេលដែលចូលមកដល់ហ្នឹងគឺ Google Map បង្ហាញថាទីតាំងនៅឆ្ងាយទៀតប៉ុន្តែជាក់ស្ដែងផ្លូវមែនតើទៅគឺដល់កន្លែងតល់ហើយហើយខ្ញុំអត់អស់ចិត្តក៏បានជិះទៅត្រង់ដល់កន្លែងតល់ហ្នឹងទៅហើយក៏បានសួរប្អូនស្រីម្នាក់គាត់ប្រាប់ថាផ្លូវហ្នឹងអត់ត្រូវទេមានផ្លូវផ្សេងមួយទៀតសម្រាប់ចូល ចឹងតចេញទៅផ្លូវធំវិញ ចាចេញទៅផ្លូវធំហីដល់យើងអាចចូលមកទឹកស្អាតវិញ អូចឹងតាមផ្លូវមួយទៀតចឹងហ៎ ចាទៀតពូជីទៅលើពូឃើញងាកមកពូឃើញចាស់ហ្នឹង អូផ្លូវចូលអត់ឃើញ ខ្ញុំមិនដែរទៅរៃហ្នឹងដែរណា ចឹងតដល់ផ្លូវក្រៅវិញយើងចេញដល់ផ្លូវក្រៅវិញទៅ ចា អរគុណយ៉ាងជិះច្រឡំចប់ប្រូហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំកំពុងតែវង្វេងផ្លូវទៀតហើយ Google Map ធ្វើស៊ីខ្ញុំទៀតហើយខ្ញុំមិនដឹងមិនដែរឲ្យខ្ញុំចូលតាមផ្លូវនេះម្ដងណាម្ដងណីហើយអូយចប់ហើយអត់យល់ឥឡូវម៉ោង3ហើយណាសង្ស័យកម្រងទៅដល់ល្ងិតទៀតណាសង្ស័យអត់រៀប អញ្ចឹងបន្ទាប់ពីចេញមកដល់ក្រៅមកខ្ញុំឃើញផ្ទះមួយនៅតាមផ្លូវខ្ញុំក៏បានសម្រេចចិត្តថាសួរគាត់ដើម្បីបញ្ជាក់ម្ដងទៀតបងប្អូនអរគ្នា ជាស្រ័យពូនេះនេះនេះអាផ្ទះសពីរនេះនៅម្ដុំហ្នឹងអត់តែដឹងរកផ្លូវចូលអត់ឃើញ សពីរ បាទអាជំនុំថ្ងៃលិចហ៎ មានអាទំនប់ទៅប្តីហើយអាមួយផ្លូវក្រហមនោះឡើងទៅ មានឃើញលបងមួយនឹងឈើហ្នឹងមែនអត់ ហ្នឹងហើយ អស់ឡើងតាមហ្នឹងវិញ អាមើលចាំមើលអាផ្លូវក្រហមនេះ បាទបាទ អានេះទំនប់គេដាក់ផ្លាកទំនប់ទៅប្តីហ្នឹង បាទ អាទំនប់ដីក្រហមហ្នឹងផ្លូវលំក្រហម អរគុណច្រើន ហ្នឹង ខ្ញុំវិញផ្លូវជីងពីរទៅចូលពីរបីថងហើយទំនប់ទឹកដីអូយ ហ្នឹងហើយបងប្អូនអរគ្នាខ្ញុំជិះបានមកត្រង់តិចហ្នឹងក៏មានឃើញផ្លូវក្រហមមួយតាមតែពូគាត់ប្រាប់ខ្ញុំថាមានផ្លូវក្រហមហើយមានលបងអញ្ចឹងហើយខ្ញុំក៏ជិះចូលតាមហ្នឹងទៅប៉ុន្តែជាក់ស្ដែងទៅអ្នកនរគ្នាគឺមិនមែនកន្លែងហ្នឹងទេគឺខុសទៀតហើយអ្នកនរគ្នាពេលដែលចូលទៅឃើញទីតលទៀត បន្ទាប់ពីចេញពីកន្លែងមិញដែលខ្ញុំចូលទៅមានផ្លូវតលហើយឥឡូវនេះខ្ញុំចេញមកដល់ក្រៅហ្នឹងក៏បានឆែក Google Map ម្ដងទៀតហើយក៏បានឃើញខាងមុខហ្នឹងគឺមានផ្លូវចូលមួយទៀតប៉ុន្តែខ្ញុំអត់ទាន់ច្បាស់100%ថាផ្លូវហ្នឹងទេអញ្ចឹងហើយក៏ជិះទៅសាកព្រាវម្ដងទៀតពេលជិះមកដល់កន្លែងនេះគឺមានគេដាក់ផ្លូវចូលទំនប់ធបតីដល់ពេលអញ្ចឹងទៅខ្ញុំក៏ឃើញផ្លូវក្រហមមួយក៏បានជិះចូលមើល ពេលហ្នឹងខ្ញុំជិះចូលតាំងបថុយហ្មងអ្នកនរដោយសារតែផ្លូវជិះតែចូលទៅស្ងាត់ទៅស្ងាត់ទៅហើយអ្វីដែលសំខាន់ Google Map វាអត់មានដាក់ផ្លូវចូលប្រាប់ថាផ្លូវចូលតាមណាទេវាប្រាប់មានតែគោលដៅមួយដៅអញ្ចឹងហើយមកដល់ដំណាក់កាលនេះគឺខ្ញុំលែងខ្វល់អ្នកនរដោយសារតែវិញផ្លូវចិត្ត2ម៉ោងជាងហើយហើយណាមួយវាមានតែដាក់តែគោលដៅទេអញ្ចឹងហើយខ្ញុំមករកផ្លូវទៅខ្លួនឯងទៅឲ្យតែមានផ្លូវកន្លែងណាគឺខ្ញុំជិះចូលយកមក ហើយមកដល់កន្លែងនេះគឺខ្ញុំមានឃើញផ្ទះបងប្អូនប្រជាជនយើងហើយមានឆ្កែមានអីចឹងទៅខ្ញុំក៏គិតថាប្រហែលជាអាចនឹងនៅលើទេខ្ញុំក៏ជិះឡើងទៅលើសាកអ្នកនរគ្នាពេលហ្នឹងចង់ឈប់សួរដែរប៉ុន្តែអត់មានមនុស្សសោះអ្នកនរគ្នាប៉ុន្តែពេលឡើងទៅដល់ក៏ឃើញផ្ទះហ្នឹងគឺខ្ញុំសប្បាយចិត្តហ្មង អត់មកលឿនណាសួស្តីបងបងអត់មានមនុស្សហ្នឹងហើយអ្នកគ្នាឥឡូវនេះខ្ញុំបានមកដល់ហើយបន្ទាប់ពីការវែងផ្លូវអស់រយៈពេល72ម៉ោងអស់មែនតើទៅខ្ញុំចេះតែមានអីទេទៅឲ្យតែមានផ្លូវខ្ញុំទៅយកហ្មងឥឡូវបានមកដល់មែនតើហើយក៏ប៉ុន្តែខ្ញុំមកដឹងថានៅនេះមានអ្នកនៅអត់ដូចអត់មានមនុស្សទេអ្នកអ្នកគ្នាចំយកអើយស្អីខ្លះនេះស្អាត អូយមានគ្នាមកហើយអេមែនទេបងអើយបងបងចាស់ទេមកដល់លើនេះយើងល្ងាហត់ថងល្ងាចាំខ្ញុំថតទេសភាពខាងមួយអ្នកគ្នាមើល Oh my god អ្នកគ្នាទេសភាពជាមួយនឹងម៉ូតូរបស់ខ្ញុំស្អាត អ្នកគ្នាអើយទេសភាពស្អាតខ្លាំងមែនទែនហ្មងណាខ្ញុំមិនដឹងថាគួរថានិយាយបយាយថាម៉េចទេអ្នកគ្នា ពេលដែលទៅដល់ភ្លាមហ្នឹងគឺខ្ញុំអត់បានគិតច្រើនទេអ្នកនរគ្នាខ្ញុំគិតថាប្រហែលជាបងម្ចាស់ផ្ទះឲ្យគាត់អាចចុះពីភ្នំទៅទិញរបស់ឬក៏ទៅកន្លែងណាមួយចឹងតិចទៀតគាត់អាចនឹងមកវិញចឹងហើយខ្ញុំក៏បានសម្រេចចិត្តថាឥឡូវបោះតង់ហ្មងទៅបើយើងជាជ្រុលមកដល់ហើយហើយណាមួយចុះទៅវិញក៏អត់កើតដែរអ្នកនរគ្នាដោយសារតែមេឃចិត្តល្ងិតហើយហើយទីទៀតខ្ញុំដាក់ទេសភាពទាំងស្រុងឲ្យបងប្អូនទាំងអស់គ្នាបានឃើញទាំងទេសភាពទាំងសំឡេងចាបសំឡេងខ្យល់ ពេលដែលឡើងមកដល់កន្លែងខ្ពស់ហើយឃើញទេសភាពឡើងវាលល្វឹងអញ្ចឹងអ្នកគ្នាមានអារម្មណ៍ថាស្រឡះខួរក្បាលហ្មងពេលមកដល់ភ្លាមហ្នឹងខ្ញុំអត់ទាន់បានរៀបអីវ៉ាន់ចុះទេអ្នកគ្នាដោយសារតែខ្ញុំចង់សម្រាកមកស្ទុះសិនកន្លែងនេះបើសិនជាយើងមកមានលក្ខណៈជាមានគ្នាអ្នកគ្នាមិនដឹងថាសប្បាយយ៉ាងណារបៀបថាវាស្ងប់ស្ងាត់ហើយស្រឡះមុខស្រឡះមាត់បើសិនជាចំពោះទេសភាពវិញគឺខ្ញុំឲ្យ10លើ10ហ្មងតោះចឹងឥឡូវកុំឲ្យខាតពេលយូរព្រោះថាមេឃជិតល្ងិតដែរចឹងឥឡូវរៀបចំដោះអីវ៉ាន់ចេញហើយណាមួយនៅរៀបចំតង់ហើយជាមួយនឹងធ្វើម្ហូបទៀតអ្នកនរគ្នា បន្ទាប់ពីយកអីវ៉ាន់ចូលហើយឥឡូវនេះគឺដល់ពេលដែលត្រូវរៀបចំតឡើងតង់ហើយខ្ញុំជ្រើសយកកន្លែងនេះគឺជាកន្លែងទីតាំងដែលខ្ញុំបោះតង់ដោយសារតែទីមួយគឺមានក្តារគេងត្រឹមត្រូវយើងគេងទៅអត់ឈឺខ្នងបើសិនជាបោះកន្លែងផ្សេងកន្លែងខ្លះមានគ្រោះកន្លែងខ្លះមានដីអញ្ចឹងណាបងប្អូនហើយណាមួយខ្ញុំអត់ហ៊ានគេងក្នុងផ្ទះទេបងប្អូនដល់គ្នាដោយសារតែអត់មានម្ចាស់ផ្ទះនៅចាំមើលបើសិនជាយប់បន្តិចម្ចាស់ផ្ទះគាត់មកហើយណាមួយបើសិនជាយើងពិបាកគេងនៅក្រៅអីចាំចូលគេងនៅខាងក្នុង បន្ទាប់ពីរៀបចំតង់ហើយឥឡូវនេះគឺយកម៉ូតូមកដាក់ចិត្តខ្លួនបន្តិចសិនដោយសារតែម៉ូតូនៅរៀងឆ្ងាយពេក សួស្តីបងប្អូនអរគ្នាឥឡូវនេះគឺមេឃភ្លៀងហើយខ្ញុំមិនដឹងធ្វើម៉េចទេនៅវាអត់ហ៊ានចង់ចូលផ្ទះម្ចាស់ផ្ទះគាត់អត់នៅអញ្ចឹងខ្ញុំមិនហ៊ានចូលទេឥឡូវនេះមានតែប៉ុន្តែភ្លៀងភ្លៀងអត់ខ្លាំងអ្នកគ្នាប៉ុន្តែបើអាចនឹងយូរបន្តិចនឹងសើមឥឡូវធ្វើម៉េចទេនេះខ្ញុំយកដោះយកអាភ្លៀងមកគ្របសិនកុំឲ្យសើមតង់យើងអាភ្លៀងតែមួយហ្នឹងដាក់ចឹងគឺថាចោលតង់បាត់ អញ្ចឹងឥឡូវនេះមធ្យោបាយមានតែមួយទេគឺខ្ញុំយកអាវភ្លៀងដែលខ្ញុំពាក់ហ្នឹងគឺយកមកគ្របតង់ទៅអ្នកគ្នាគ្រាន់បើជាងអត់ដែរ ខ្ញុំអត់ហ៊ានចូលផ្ទះគាត់ទេអ្នកគ្នាដោយសារតែម្ចាស់ផ្ទះនៅហើយយើងមិនដឹងថាមិនទេអ្នកគ្នាតែភ្លៀងបែបនេះខ្ញុំគិតថាអត់កើតទេអាចនឹងសើមខ្ញុំដើរទៅមើលខាងមុខនោះមើលគេលោមានរបៀបថាដូចជាដបូលអីធំត្រូវអញ្ចឹងណាបើសិនជាមានខ្ញុំផ្លាស់ទីតាំងទៅនោះប្រហែលជាអាចនឹងល្អជាងខាងនេះបើសិនជានៅភ្លៀងអញ្ចឹងទៀតយប់ឡើងបាច់បានគេងក្រោយគ្រូយ៉ាងនេះបើសិនជាគេងក៏ពិបាកដែរមិនដឹងធ្វើយ៉ាងម៉េចទេមានតែ តាមតណើយើងមេឃនៅលើនេះគឺមេឃជាងកម្ៅខាងនោះគឺគេមេឃនេះទេអញ្ចឹងខ្ញុំសង្ឃឹមថាពពកមកមកប្រាវទៅអឺបាត់ភ្លៀងអញ្ចឹងហើយជាមើលជ្រោកភ្លៀងសិនមកគិតទៀតយើងនៅក្នុងអានេះទៅវាទោះបីវាភ្លៀងខ្លាំងក៏វាមកត្រឹមសើមអត់អាចជោគយើងហ្មងខ្លាំងអានេះគ្រឿងថតខ្ញុំការពារសិនខ្ញុំធ្វើម៉េចទុកលេងណាមកជ្រោកក្នុងនេះក៏នៅតែភ្លៀងហ្នឹងក៏នៅតែសើមតាមតា កុំឲ្យតែទូរស័ព្ទជាមួយនេះបានប្រាប់ហ្នឹង is okay មានតែគ្រឿងថតគ្រឿងអីកុំឲ្យតែមានបញ្ហាប្រាប់ហ្នឹង okay ងោះទស្សនភាពមេឃភ្លៀងសើមសង្ឃឹមថាបាត់ភ្លៀងក្នុងពេលឆាប់ឆាប់សួស្តីបងប្អូនគ្នាគេថាក្រោយភ្លៀងមេឃស្រឡះឥឡូវនេះមេឃស្រឡះហើយ អឺចឹងឥឡូវទីទៀតខ្ញុំអាចនឹងរៀបចំធ្វើម្ហូបញ៉ាំហ្មងអ្នកនរគ្នាហើយវ៉ាវវាថាវាបែបក្រហមក្រហមតិចតិចចឹងឥឡូវខ្ញុំរៀបចំធ្វើម្ហូបហ្មងអ្នកនរគ្នាយើងកុំឲ្យចាំពេលយូរដោយសារតែមេឃល្ងិតដែរឡើយហើយយើងធ្វើចេះប៉ះចំជាមួយនឹងអាកាសធាតុត្រជាក់ត្រជាក់ឆ្ងាញ់ហ្មងហើយម្នាក់ឯងទេអ្នកនរគ្នា solo ប្រាមេឃបន្ទាប់ពីភ្លៀងហើយគឺល្ងិតលឿនមែនតើបងប្អូនឥឡូវនេះមេឃល្ងិតហើយនេះខ្ញុំត្រឹមតែរៀបចំដាក់ភ្លើងដាក់អីនេះដើម្បីយើងធ្វើម្ហូបចឹងខ្ញុំយកសម្រាប់ចិត្តថាយកតុកនេះ ចិត្តសាច់ចិត្តអីហ្មងទៅដោយសារតែណាមួយយប់ដែរអ្នកនរគ្នាចាប់ផ្ដើមអ่ะហ្នឹងហើយអ្នកនរគ្នាមុននេះជប់ភ្លេចចុចថតគួរត្រីសាច់បន្លែខ្ញុំបានចិត្តវាហើយអស់ហើយអញ្ចឹងការងារបន្ទាប់ទៀតរបស់ខ្ញុំគឺទៅបង្កាត់ភ្លើងសិនអ្នកនរគ្នាតោះទៅអ្នកនរគ្នាអូអ្នកនរគ្នានៅនេះមានសូឡាស្អាតមែនតើភ្លឺជាតិមែនតើចឹងលើកនេះសំណាងដែរខ្ញុំចេះយកអាម្រាប់បង្កាត់ភ្លើងវាដូចជាហួយចឹងអ្នកគ្នាគ្រាន់យើងដុតវាទៅរបៀបវានឹងងុំនឹងហ្មងចឹងយើងមិនបាច់ខំបង្កាត់មកហត់នេះអ្នកគ្នាចឹងឥឡូវបង្កាត់អីចាំវាឆេះសិនហើយទីទៀតយើងដាក់អានេះមកយើងយកឆ្នាំងមកអេមប្រូច ហែលជាមេឃភ្លៀងហើយសើមសើមចឹងពិបាកបង្កាត់ភ្លើងចឹងហើយខ្ញុំក៏បានយកកង្ហារនេះដាក់បាញ់មកគឺអេមហ្មង អូអូមក អញ្ចឹងការបង្កាត់ភ្លើងរបស់ខ្ញុំគឺបានដោះស្រាយហើយអ្នកគ្នាហើយការងារបន្ទាប់នេះគឺត្រូវចាំទឹកពុះបាទបងប្អូនទាំងអស់គ្នាឥឡូវនេះកំពុងតែចាំទឹកពុះបានយើងអាចដាក់គ្រឿងដាក់សាច់ដាក់អីបានហើយរៀងឃ្លានប្រាបដាហើយក៏ល្ងាដែរអ្នកនរគ្នាបានពូទីមួយថតមុខរៀងច្បាស់បន្តិចពូនៅនេះអូចិត្តពូ សលេងខ្យល់បក់ល្វើយល្វើយមកហើយប៉ះចំជាមួយនឹងអាកាសធាតុត្រជាក់ទៀតអ្វីដែលសំខាន់ហ្នឹងគឺពេលហ្នឹងខ្ញុំមានអារម្មណ៍មួយថារៀងអុកសុករបៀបដូចឯកាអ្នកគ្នាដោយសារតែយើងឡើងទៅតែឯងសុតហ្មងជុំវិញយើងអត់មានណាគេទេហើយឡើងស្ងាត់ចងំឮតែសលេងសត្វសលេងខ្យល់សលេងអីចឹងណាបងប្អូនចឹងឥឡូវនេះខ្ញុំសម្រេចចិត្តថាដាក់នេះចូលឲ្យហើយហ្មងអ្នកគ្នាល្មមតែចាំពុះចឹងឯងនឹងយូរអាយអាយក្តៅ ដាក់អស់មកឌុំបន្ទាប់ពីទឹកពុះរៀងអូនអូនអើយខ្ញុំគិតថាចាប់ផ្ដើមដាក់សាច់ដាក់បន្លែដាក់ផ្សិតអីចូលឲ្យហើយហ្មងទៅតម្រាំតែវាពុះគឺយើងបានញ៉ាំយកហ្មងបាទអ្នកគ្នានេះគឺជាកន្លែងដែលខ្ញុំធ្វើម្ហូបញ៉ាំអាចមើលបានបាទបងប្អូនទាំងអស់គ្នាឥឡូវនេះស៊ុបខ្ញុំរៀងឆ្អិនហើយចឹងយើងចិត្តបានញ៉ាំហើយយូរដែរណាកំលីសោចម៉ោង7កន្លះហើយអ្នកនរគ្នាអញ្ចឹងនៅពេលដែលស៊ុបឆ្អិនគឺចាំខ្ញុំថតវីដេអូខ្ញុំញ៉ាំឲ្យអ្នកគ្នាបានឃើញអឺដោយសារតែចេះលើកនេះខ្ញុំធ្វើខ្លួនឯងចឹងប្រហែលជាអាចនឹងត្រូវមាត់ខ្លួនឯងច្រើនអាកាសធាតុត្រជាក់ៗបែបនេះហើយជាមួយនឹងស៊ុបរបៀបក្តៅក្តៅហឹលហឹលចឹងរបៀបដាក់មកជាតិហ្មងចាំមើលអ្នកគ្នា វ៉ាកប់សេរីអាយយឆ្អិនហើយអ្នកគ្នាលាបទឹកមាត់ OK ចូលជាតិដាក់សាច់ឲ្យច្រើនអូក្តៅក្តៅក្តៅអូ ខ្ទង់ម៉ោង8តិចគឺខ្ញុំញ៉ាំអីឲ្យអស់ហើយអ្នកគ្នាអត់ដឹងថាមកពីយើងឃ្លានឬក៏ប៉ះចំអាកាសធាតុត្រជាក់ជាមួយនឹងស៊ុបក្តៅក្តៅផងទេគឺមានអារម្មណ៍ថាឆ្ងាញ់ខ្លាំងមែនទែនបាទបងប្អូនអ្នកគ្នាឥឡូវនេះបន្ទាប់ពីញ៉ាំអីហើយខ្ញុំចូលគេងហ្មងហើយដោយសារតែនៅក្រៅត្រជាក់ខ្លាំងពេកខ្យល់បក់មកឡើងស្ពឹកដៃស្ពឹកជើងហ្មងខ្ញុំចូលតង់ទៅគីឡូឲ្យបានកក់ក្តៅខ្លះអ្នកគ្នាអានេះតង់អ្នកគ្នាអឺល្ងានៅក្រៅអើយមុននឹងស្អីគេកាយយកកាយយក បាទអ្នកនរគ្នាឥឡូវនេះគឺខ្ញុំនៅក្នុងតង់ហើយហើយពេលដែលខ្ញុំរៀបគេចាប់ផ្ដើមមានខ្យល់បក់មកខ្លាំងមែនទែនពេលដែលតង់យើងអាលាស់ខ្ញុំមានអារម្មណ៍មួយថាដូចណាគេមករហូតចឹងហើយធ្វើខ្ញុំគេអត់លក់ហ្មងអ្នកគ្នាហើយបានមកស៊ូហ្នឹងមេឃក៏ចាប់ផ្ដើមរៀងភ្លៀងទៀតប៉ុន្តែភ្លៀងអត់តន់ខ្លាំងបន្ទាប់ពីអាលឹមបានប្រហែលម៉ោងមកហើយខ្ទង់ម៉ោង1ហ្មងគឺចាប់ផ្ដើមមេឃភ្លៀងធ្លាក់ខ្លាំង ចាប់ហើយអ្នកគ្នាឥឡូវនេះម៉ោង3ជាងមេឃភ្លៀងអត់ឈប់ទេហើយតង់របស់ខ្ញុំនេះគឺចាប់ផ្ដើមនេះទឹកជំរាបទឹកវានេះចូលណាឥឡូវដេកមានអារម្មណ៍ថាដេកតាមដៃសើមជើងពេញហ្នឹងទៀតគ្រប់សព ពេលដែលភ្លៀងធ្លាក់រៀងយូរម៉ោងពេកហ្នឹងតង់ខ្ញុំក៏បានទប់ជាមួយទឹកភ្លៀងលែងជាប់ហើយអ្នកនរគ្នាគឺបានហូរតាមអាតំណក់តង់ហ្នឹងជ្រាបមកហ្នឹងគឺតក់តក់ពេញជើងពេញខោអាវពេញក្បាល ឥឡូវនេះម៉ោង3ជាងទៀបភ្លឺក្នុងឆ្នាំ2026ខ្ញុំកំពុងតែបោះតង់នៅក្នុងខេត្តមណ្ឌលគិរីហើយមេឃក៏កំពុងតែភ្លៀងដែរអ្នកគ្នាគឺភ្លៀងតាំងពីម៉ោង2ឥឡូវម៉ោង3ជាងហើយហើយសូម្បីតែតង់របស់ខ្ញុំក៏ទប់ជាមួយនឹងទឹកភ្លៀងលែងជាប់ដែរគឺស្រក់ទឹកភ្លៀងមកតក់តក់ហ្មងហើយអត់ដឹងតែធ្វើម៉េចដែរមានតែតាមតាណាអញ្ចឹងខ្ញុំចង់ថតវីដេអូនេះឡើងគ្រាន់តែទុកជាអនុស្សាវរីយ៍មើលនៅថ្ងៃក្រោយទៀតចង់មើលពីស្ថានភាពដែលខ្ញុំជួបប្រទះឥឡូវអញ្ចឹងដូចអ្នកគ្នាបានឃើញគឺគេងជាមួយនឹងទឹកភ្លៀងបែបហ្នឹង ខ្ទង់ម៉ោង5មេឃក៏រៀងភ្លៀងដែរហើយប៉ុន្តែតង់ខ្ញុំគឺដក់ទឹកពេញហ្នឹងឯអ្នកគ្នាហើយបន្ទាប់ពីបាត់ភ្លៀងមកស៊ូហ្នឹងអត់ដឹងមានសត្វអីគេទេគឺមកបុកតង់ប៉ាងពងប៉ាងពងពេញហ្នឹង នេះភ្លៀង បាទហ្នឹងហើយអ្នកគ្នាឥឡូវនេះម៉ោង5ជាងប៉ុន្តែមេឃនៅនេះភ្លឺហើយនេះគឺជាអាកាសធាតុព្រឹកឡើងនៅខាងនោះឯងសើចុះអាប់ហើយអ្នកគ្នាហើយនេះគឺជាតង់ខ្ញុំអ្នកគ្នាសំណាងឲ្យយំមិញដល់ភ្លៀងមកអត់ជោគគឺបានត្រឹមសក់តក់តក់បាទអ្នកទាំងអស់គ្នាឥឡូវនេះថ្ងៃរះមកហើយឡើងមកដល់លើហើយបានចេញមកទេសភាពអាប់ឡងពេញហ្នឹងហេមកហេមកចឹងឥឡូវនេះខ្ញុំចង់គេងទីសិនអ្នកគ្នាដោយសារតែយំមិញយើងគេងអត់ស្កប់ដល់ពេលចឹងយើងល្វើយហ្នឹងហើយអ្នកគ្នាឥឡូវនេះម៉ោង9ជាងខ្ញុំទៅតែងើបពីគេងដែរទេឥឡូវនេះយើងចាប់ផ្ដើមប្រមូលអីវ៉ាន់រៀបចំអីវ៉ាន់សិនវិញពេលដែលញ៉ាំអីហើយខ្ញុំក៏បានចូលគេងក្នុងតង់ហ្នឹងក៏បាននឹកឃើញថាជុំខ្ញុំចង់ឆែកមើលកន្លែងហ្នឹងថាភ័យគាត់ឈ្មោះអីចឹងខ្ញុំចង់ chat ទៅម្ចាស់គាត់ប៉ុន្តែពេលដែល chat ទៅគឺគាត់ប្រាប់ថាកន្លែងហ្នឹងពេលដែលយើងចង់មកយើងត្រូវតែកក់មុនតែចឹងទេអាចនឹងដូចខ្ញុំចឹងបងប្អូនអរគ្នាហើយក៏អរគុណគាត់ដែរដែលគាត់អត់បានយកលុយខ្ញុំទេបងប្អូនគាត់ថាអត់អីទេមិនបាច់យកទេអញ្ចឹងបើសិនជាបងប្អូនចង់មកអីតោះតែ chat ប្រាប់គាត់មុនកក់គាត់មុនទើបយើងមានកន្លែងត្រឹមត្រូវមានបន្ទប់ទឹកមានភ្លើងមានអីត្រឹមត្រូវគាត់រៀបចំឲ្យយើងចឹងបងប្អូនកុំរៀនតាមខ្ញុំឲ្យសោះបងប្អូនអរគ្នានិយាយទៅខ្ញុំឆែកឃើញកន្លែងគាត់មកគឺខ្ញុំវាយ Google Map មកហ្មងអត់មានបានចូលមើល page ក៏បានអីតាក់ទងអីច្រើនទេហ្នឹងហើយអ្នកនរគ្នាឥឡូវនេះខ្ញុំរៀបចំឲ្យអស់ហើយបានរៀបចំប្រមូលតង់ប្រមូលអីវ៉ាន់របស់ខ្ញុំហើយជាមួយនឹងសម្រាមអីដែលខ្ញុំធ្វើយកមិញហ្នឹងគឺដាក់ចូលធុងសម្រាមអីស្អាតបាតអស់ហើយហើយខ្ទង់ម៉ោង10ជាងបន្ទាប់ពីរៀបចំឲ្យអស់ខ្ញុំក៏បានជិះម៉ូតូចុះទៅក្រោមភ្នំវិញបងប្អូន ហើយការបោះតង់ម្នាក់ឯងលើកនេះសម្រាប់ខ្ញុំហ្មងគឺជាបទពិសោធន៍ថ្មីមួយទៀតឯងបងប្អូនទាំងគ្នាដោយសារតែខ្ញុំអត់ដែលគិតថាខ្ញុំហ៊ានឬក៏អាចគិតថាធ្វើវាបានទេពីមុនប៉ុន្តែឥឡូវនេះគឺខ្ញុំបានសម្រេចវាមួយទៀតបើសិនជាបងប្អូនចង់មកបោះតង់កន្លែងនេះឯងអាចបោះបានកន្លែងគាត់មានឈ្មោះថាជំរុំថ្ងៃលិចមណ្ឌលគិរីហើយផ្លូវចូលគឺស្រួលឯងបងប្អូនគឺចូលតាមទំនប់ធិបតីកុំឲ្យវែងដូចខ្ញុំឲ្យសោះដោយសារតែយប់មិញអត់បានគេងស្កប់ចឹងឥឡូវនេះបន្ទាប់ពីចេញពីបោះតង់មកខ្ញុំទៅកន្លែងគេងសិនហើយបងប្អូន bye bye ជួបគ្នានៅវីដេអូក្រោយទៀត។